បាទសូមគោរពនឹងជម្រាបសួរបងប្អូនអ្នករៀនភាសាចិនទាំងអស់គ្នាអូខេយើងបែកគ្នាមករយៈឥឡូវយើងវិលមកជួបគ្នាសារជាថ្មីជាមួយនឹងការរៀនភាសាចិនអនឡាញទាំងអស់គ្នាចឹងឥឡូវកុំឲ្យខាតពេលវេលាយូរតោះឡើងចូលទៅមើលមេរៀនទាំងអស់គ្នាអូខេចឹងឥឡូវខ្ញុំលើកយកពាក្យមួយដើម្បីធ្វើការចែកជូនទៅកាន់អ្នកទាំងអស់គ្នាចឹងពាក្យនេះយើងអានថាយៀនស៊ុយយៀនស៊ុយបើយើងប្រែថាលិចទឹកឬក៏យើងអាចប្រើថាទឹកជំនន់ហ្នឹងហើយអូខេអញ្ចឹងភាសាចិនគឺយើងអានថាវៀនស៊ុយអូខេអញ្ចឹងឥឡូវយើងកុំឲ្យខាតពេលយូរតើឥឡូវយើងចូលទៅមើលប្រយោគឧទាហរណ៍ទាំងអស់គ្នា你家有没有淹水你家有没有淹水បាទយើងបកប្រែ你家ផ្ទះរបស់អ្នក有没有淹水បាទយោទទេយើងប្រែថាមានមិនយោយើងប្រែថាអត់មានបាទយៀនស៊ុយគឺយើងប្រែថាលិចទឹកអញ្ចឹងនីជាយោមិនយោយៀនស៊ុយយើងប្រែជារួមថាតើផ្ទះរបស់អ្នកលិចទឹកដែរឬទេឬក៏តើផ្ទះរបស់អ្នកមានលិចទឹកដែរឬទេបាទយោមិនយោយៀនស៊ុយបាទមានលិចទឹកដែរឬទេអូខេអញ្ចឹងឥឡូវយើងបញ្ចប់ប្រយោគឧទាហរណ៍ទី1អញ្ចឹងឥឡូវយើងចូលប្រយោគឧទាហរណ៍ទី2现在有一些路已经淹水了现在有一些路已经淹水了អូខេអញ្ចឹងយើងបកប្រែ现在យើងប្រែថាឥឡូវនេះ有一些បាទយើងប្រែថាមានមួយចំនួនឬក៏មានខ្លះលូយើងប្រែថាផ្លូវអ៊ីជីងបាទអ៊ីជីងនេះយើងប្រែថាក្នុងអត្ថន័យប្រយោគនេះគឺយើងប្រែថាហើយហ្នឹងហើយអញ្ចឹងអត្ថន័យរបស់ប្រយោគឧទាហរណ៍របស់យើងនេះគឺយើងប្រែថាហើយបាទយៀនស៊ុយលបាទលិចទឹកអូខេអញ្ចឹងយើងប្រែជារួម现在有一些路已经淹水了អូខេយើងប្រែជារួមយើងប្រែថាឥឡូវនេះមានផ្លូវមួយចំនួនត្រូវបានលិចទឹកហើយបាទឥឡូវនេះមានផ្លូវមួយចំនួនឬក៏មានផ្លូវខ្លះបានលិចទឹកហើយបាទអ៊ីជីងយៀនស៊ុយឡាបាទអញ្ចឹងអ៊ីជីងយើងប្រែថាហើយចាំន័យថាវាអាចនិយាយថាវាជាអតីតកាលមានន័យថាវាបានលិចបាទអញ្ចឹងវាបញ្ជាក់អំពីអតីតកាលដែលវាបានកើតឡើងហើយបាទអ៊ីជីងយៀនស៊ុយឡាបាទគឺបានលិចទឹកហើយអញ្ចឹងមានន័យថាឥឡូវហ្នឹងគឺមានផ្លូវមួយចំនួនឬក៏មានផ្លូវខ្លះហ្នឹងគឺបានលិចទឹកឬក៏បានជន់លិចហើយហ្នឹងហើយអូខេអញ្ចឹងយើងមានតែប៉ុណ្្នឹងសម្រាប់វីដេអូហ្នឹងអូខេអញ្ចឹងឥឡូវមុននឹងបញ្ចប់វីដេអូហ្នឹងឥឡូវយើងចូលទៅរំលឹកពាក្យឡើងវិញបាទយៀនស៊ុយបាទលិចទឹកឬក៏ទឹកជំនន់អ៊ីជីងបាទយើងប្រែថារួចហើយឬក៏ហើយឧទាហរណ៍ដូចជាខ្ញុំញ៉ាំបាយរួចហើយ我已经吃了饭អូខេអញ្ចឹងយើងអាចនិយាយបានណា他已经去了គាត់ទៅបាត់ហើយអូខេអញ្ចឹងក៏យើងអាចនិយាយបានដែរ一些យើងប្រែថាមួយចំនួនឬក៏ខ្លះបាទ有一些学生បាទមានសិស្សខ្លះឬក៏មានសិស្សមួយចំនួនលូបាទយើងប្រើថាផ្លូវបាទលូឬក៏ម៉ាលូបាទអញ្ចឹងប្រែថាផ្លូវដូចគ្នា